អូនមានលុយ100ទេសុំដូរមីមីងបានទេ ចាបាន តែចាំមីងដាក់មីថ្មីឲ្យកូនណាតកែស្អីសុំមីថ្មីមួយចាន កូនមីង ចាឆ្លាតតោះក្មួយអង្គុយនេះណាចាអរគុណ OK ឥឡូវមីមកដល់ហើយក្មួយឆាប់ញ៉ាំណាប៉ុន្តែយប់អញ្ចឹងឯងមិនក៏ក្មួយដើរម្នាក់ឯងអញ្ចឹង តើអូនជិះមកយកហើយ ហឹមល្អអញ្ចឹងកូនញ៉ាំណាប៉ាកូនអត់ទាន់មកដល់ទេ អត់ទេ គាត់ទៅណាកូន គាត់ទៅដឹកមកហួយគេ អូអញ្ចឹងពេលណាគាត់មកដល់ ទៅយប់ OK និយាយអញ្ចឹងម៉ាក់អូននៅណា អូននៅក្នុងអូននឹកមកណាស់ចង់ឲ្យម៉ាក់អោអូនតែបានរវល់បាក់បានអូនអូនទៅមកម៉ាក់ទេ ចឹងថ្ងៃក្រោយណាពេលដែលក្មួយចង់ទៅមើលម៉ាក់ចាំមីងជូនទៅណា ចា OK មីងលើកទូរស័ព្ទមួយសិនណាអាឡូជំរាបសួរចាចាឯកសារហ្នឹងចាំតិចទៀតខ្ញុំយកជូនណាចាអរគុណជំរាប